សូមក្រថ្វាយគង្គមព្រះដេចគុណព្រះសង្ឃគ្រប់ព្រះអង្គបងប្អូនជនរួមជាតិជាទីគោរពស្រឡាញ់គិតមកដល់ពេលនេះតាមរបាយការណ៍របស់អេដាមទេសរ៉ុនត្រេកគុណគីមអនុប្រធានទី1នៃគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយដែលបានចុះជប់ទៅនឹងបណ្ដាខេត្តដែលមានការលិចលង់ដោយចំនួនទឹកភ្លៀងសរុបគឺមាន22ខេត្តនិងចំនួន16ស្រុក796ស្រុកក្រុងខណ្ឌនិង770ឃុំដែលបានលិចលង់ក្នុងនោះបកក៏មានកផលប៉ះពាល់សម្រាប់ប្រជាជនយើងមានស្លាប់ចំនួន4នាក់ហើយក្រៅពីនោះក៏មានការចម្លៀសប្រជាជនមកទីទួលសុវត្ថិភាពប៉ុន្តែអ្វីដែលខ្ញុំប្រកាសណាចំនិយាយនៅពេលនេះក្រៅពីការខូចខាតការលិចផ្លូវខូចផ្លូវនិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនក៏ដូចជាប៉ះពាល់ដល់ការសិក្សារបស់សិស្សដោយសារការលិចសាលារៀនខ្ញុំប្រកាសណាខ្ញុំចង់សម្ដៅទៅលើការខូចខាតចំពោះដំណាំកសិកម្មតាមតួលេខដែលបានផ្ដល់ដោយនាយឧត្តមសេរីគុណគីមស្រូវទទួលការខូចខាតចំនួន 151,412 ហិកតាគេថាស្រូវលិចមិនមែនជាស្រូវខូចខាតទេដំណាំរួមផ្សំទឹកលិចចំនួន 41,024 ហិកតាឥឡូវនេះទឹកនៅកន្លែងខ្លះស្រកនៅកន្លែងខ្លះក៏ឡើងនិងមានសភាពការមួយចំនួននៃការព្យាករណ៍អាកាសធាតុអាចឲ្យដឹងថានៅនឹងមានទឹកភ្លៀងខ្លះបន្ថែមទៀតប៉ុន្តែតាមការជាក់ស្ដែងនោះមានកន្លែងខ្លះក៏ឡើងមានកន្លែងខ្លះក៏ស្រកហើយសភាពការនៅឯមូលដ្ឋានគឺគ្រប់គ្រងបានប៉ុន្តែអ្វីដែលជាកង្វល់គឺមូលដ្ឋានច្បាស់ជាកំពុងជួបនៅបញ្ហាពាក់ព័ន្ធជាមួយនឹងបញ្ហាការខ្វះពូជស្រូវឬពូជដំណាំដែលទាមទារឲ្យថ្នាក់ជាតិត្រូវអន្តរាគមន៍ជាបន្តខ្ញុំប្រកាសណាខ្ញុំសូមដាក់ចេញបទបញ្ជាទៅឯកឧត្តមបណ្ឌិតអគ្គបណ្ឌិតសភាចារ្យអូពន់បេរ៉តឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីស្ដីទីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទចាត់មន្ត្រីជំនាញរបស់ក្រសួងដែលមានរដ្ឋលេខាធិការអនុរដ្ឋលេខាធិការចុះធ្វើការជាមួយនៅខេត្តក៏ដូចជាគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយដើម្បីវាយតម្លៃឲ្យបានឆាប់បំផុតតាមដែលអាចធ្វើទៅបានអំពីការខូចខាត
តើតាក់ទងជាមួយនឹងដំណាំស្រូវក៏ដូចជាដំណាំផ្សេងទៀតតើបីរាជរដ្ឋាភិបាលអាចបញ្ចេញយ៉ាងលឿនទៅកាន់គោលដៅនៃស្រូវដែលត្រូវខូចខាតដើម្បីឲ្យប្រជាពលរដ្ឋរបស់យើងបានបកបកានផលឡើងវិញនេះជាអន្តរាគមន៍ចាំបាច់ដើម្បីដោះស្រាយបញ្ហានៅចុងរដូវរបស់យើងទឹកមិនតន់អស់នៅឡើយទេកន្លែងខ្លះនៅមានលទ្ធភាពដែលអាចធ្វើទៅបានហើយកន្លែងខ្លះដែលមិនអាចធ្វើស្រូវបានត្រឡប់ទៅវិញក៏អាចជំនួសទៅដោយពូជមួយចំនួនដែលរាជរដ្ឋាភិបាលបានបំរុងទុកដូច្នេះខ្ញុំអព្ភាវនាវឲ្យមានកិច្ចសហការជាបន្តរវាងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាជ្ញាធរថ្នាក់ក្រោមជាតិក៏ដូចជាគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយរួមគ្នាវាយតម្លៃផងនិងត្រៀមបំរុងដើម្បីដឹកចេញនៅពូជស្រូវនិងពូជដំណាំទៅកាន់គោលដៅផងនេះជាកិច្ចការបន្ទាន់ដែលចាំបាច់ត្រូវធ្វើព្រោះថាកុំបដិបដោយឲ្យទឹកស្រកហួសហើយយើងគ្មានប្រភពទឹកដើម្បីនឹងបង្កបង្កើនផលបន្ថែមយើងបានជួបប្រទះនៅបញ្ហានេះកាលពីឆ្នាំ2000យើងមានបទពិសោធន៍រួចមកហើយហើយខេត្តដែលមានផលប៉ះពាល់ច្រើនជាងគេក៏នៅតែជាខេត្តដែលធ្លាប់ជួបប្រទះកាលពីឆ្នាំ2000គឺមានប្រតិភិជាបាត់ដំបងពោធិ៍សាត់ប្រទេសឆ្នាំនេះក៏បានកើតនៅខេត្តកំពង់ធំនិងខេត្តព្រះវិហារនិងខេត្តដទៃទៀតជារួមខ្ញុំប្រកាសថាខ្ញុំអព្ភាវនាវឲ្យធ្វើសកម្មភាពជាបន្តដោយបែងចែកមន្ត្រីចុះធ្វើការតាម3ហើយមកខាងចុះទៅវាយតម្លៃរួមជាមួយខេត្តនិងគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយតាម3វាយតម្លៃអំពីការខូចខាតនៅម្ខាងទៀតត្រៀមរៀបចំពូជដើម្បីបញ្ចេញទឹកឃ្លាំងស្តុករបស់យើងដែលស្តុកនៅព្រំពេញក្តីនិងស្តុកនៅតាមខេត្តក្តីដើម្បីបញ្ជូនពូជស្រូវទៅនោះឬពូជដំណាំទៅនោះទៅជូនប្រជាជនរបស់យើងដើម្បីដាំដុះសាជាថ្មីសូមអៃដាមអូនប៉ុនដេរ៉តនិងអៃដាមគុនគីមសាកាគីដើម្បីធ្វើកិច្ចការងារនេះដើម្បីដោះស្រាយសម្រាប់ប្រជាពលរដ្ឋរបស់យើងសូមអរគុណសូមអរគុណ